បាទជំរាបសួរសួរបងប្អូនពុកម៉ែនៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់គ្នាបាទថ្ងៃនេះដែរខ្ញុំសូមចែករំលែកអំពីស្ថានភាពដែលតាក់ទងទៅនឹងជំងឺខ្លួនរបស់ខ្ញុំផ្ទាល់ចែកជូនទៅដល់បងប្អូនម៉ែបងប្អូនទាំងគ្នាបាទខ្ញុំឈ្មោះហុងលុចហើយខ្ញុំជាអ្នកស្រុកកណ្ដាលនៅខេត្តកំពង់ចាមទីដំណើរបច្ចុប្បន្នគឺនៅតែទីក្រុងភ្នំពេញបាទថ្ងៃនេះខ្ញុំសូមចែករំលែកពីស្ថានភាពជំងឺផ្ទាល់ខ្លួនរបស់ខ្ញុំគឺខ្ញុំមានជំងឺតាក់ទងទៅនឹងបញ្ហាបកកបញ្ហាសន្លាក់បញ្ហាប្រព័ន្ធសាច់ដុំហើយនឹងដែលគួរឲ្យភ័យខ្លាចបំផុតនោះគឺជាបញ្ហាពាក់ព័ន្ធទៅនឹងប្រព័ន្ធរបត់ឈាមគឺមានជាតិពុលនៅក្នុងឈាមខ្ពស់ផងដែរបាទខ្ញុំក៏បានធ្វើការព្យាបាលពីមួយខែទៅមួយខែមួយឆ្នាំទៅមួយឆ្នាំប្រហែលជាចូលជាង2ឆ្នាំទៅហើយហើយក៏ចំណាយថវិកាក៏ច្រើនដែរព្រោះខ្ញុំធ្លាប់ទៅព្យាបាលនៅប្រទេសថៃប្រទេសវៀតណាមប្រទេសកូរ៉េហើយនឹងប្រទេសកម្ពុជាយើងចុងក្រោយនេះផងដែរឃើញថាលទ្ធផលដូចជាមិនមានអ្វីខុសប្លែកទេហើយស្ថានភាពសុខភាពគឺការតែទ្រុបទ្រោមទៅទ្រុបទ្រោមទៅធ្វើឲ្យខ្ញុំមានបញ្ហា stress បញ្ហាធ្លាក់ទឹកចិត្តគឺការតែខ្លាំងមែនតើបាទជាក់ស្ដែងថ្ងៃមួយខ្ញុំបានជួបជាមួយនឹងមិត្តភក្តិម្នាក់ហើយគាត់ក៏បានបញ្យល់ណែនាំខ្ញុំអំពីផលិតផលមួយគឺផលិតផល Formage 3បាទផលិតផល Formage 3នេះគឺវាគ្រាន់តែលាបទេហើយខ្ញុំក៏ស្ទើរតែមិនគួរឲ្យជឿដែរព្រោះខ្ញុំធ្លាប់ព្យាបាលតាមក្បួនវេជ្ជសាស្ត្រហ្នឹងរហូតទៅដល់ប្រទេសកូរ៉េទៀតហើយសត្វតពេតដែលល្បីល្បីទៀតដូច្នេះខ្ញុំស្ទើរតែមិនគួរឲ្យជឿថាខ្ញុំគួរតែប្រើវាហើយមានប្រសិទ្ធភាពដែរឬក៏អត់ទេដូច្នេះបានគាត់ជំរុញឲ្យខ្ញុំប្រើទៅខ្ញុំក៏ព្យាយាមសាកល្បងប្រើប៉ុន្តែមុននឹងប្រើខ្ញុំក៏បានទៅធ្វើតេស្តឈាមនៅឯមន្ទីរពេទ្យកាឡាម៉ែតហើយខ្ញុំមានឯកសារគ្រប់គ្រាន់នៅក្នុងការបញ្ជាក់ទៅដល់បងប្អូនបាទឃើញថាជាតិពុលនៅក្នុងឈាមរបស់ខ្ញុំហ្នឹងគឺវាឡើងខ្ពស់មែនតើវាឡើងខ្ពស់មែនតើបន្តមកគឺខ្ញុំចាប់ផ្ដើមប្រើផលិតផលនេះរយៈពេល25ថ្ងៃហើយក៏ខ្ញុំបានត្រឡប់ទៅមន្ទីរពេទ្យកាឡាម៉ែតម្ដងទៀតដើម្បីធ្វើការតេស្តឈាមត្រួតពិនិត្យតាមការណែនាំរបស់លោកដុកទ័រអញ្ចឹងឃើញថា25ថ្ងៃក្រោយពីការប្រើប្រាស់ផលិតផល Formage 3នេះគឺធ្វើឲ្យខ្ញុំមានសភាពដូចមនុស្សធម្មតាគឺធ្វើឲ្យខ្ញុំជាដាច់តែម្ដងពីស្ថានភាពជំងឺបកកហើយនឹងបញ្ហាជាតិពុលនៅក្នុងឈាមហើយនឹងបញ្ហាជំងឺក្រពះពោះវៀននិងជំងឺសន្លាក់ដូច្នេះខ្ញុំសូមលើកទឹកចិត្តឲ្យពុកម៉ែបងប្អូនទាំងអស់ដែលមានបញ្ហាសុខភាពមិនថាសុខភាពបញ្ហាដូចជាខ្ញុំក្តីដូចជាផ្សេងផ្សេងក្តីអាចជំងឺមកប្រើប្រាស់ជាមួយនឹងផលិតផល Formage 3នេះពិតជាមកខកបំណងទេបាទសូមអរគុណ Formage 3ជាផលិតផលផ្សំពីរុក្ខជាតិឱសថពិសេស13មុខដែលមាននៅទ្វីប3ផ្សេងគ្នាទ្វីបអាហ្វ្រិកទ្វីបអឺរ៉ុបនិងទ្វីបអាស៊ីហើយផលិតឡើងដោយបច្ចេកវិទ្យាទំនើបខ្ពស់បំផុតឈ្មោះ Nano ធ្វើឲ្យផលិតផល Formage 3មានគុណភាពកាន់ឡើង3ដងសពថ្ងៃផលិតផល Formage 3កំពុងតែល្បីសុះសាយនៅក្នុងបណ្ដាប្រទេសនានាជុំវិញពិភពលោកមានដូចជាប្រទេសម៉ាឡេស៊ីប្រទេសកម្ពុជាប្រទេសឥណ្ឌូនេស៊ីឥណ្ឌាប្រ៊ុយណេហ្គេនយ៉ារុស្ស៊ីបង់ក្លាដេសបារាំងកាណាដាអាមេរិកអូស្ត្រាលីសិង្ហបុរីភូមាថៃវៀតណាមនិងប្រទេសផ្សេងៗជាច្រើនទៀត
Femex 3កប់នឹងជំងឺជាច្រើនដូចជាឈឺសន្លាក់ឈឺឆ្អឹងឈឺឆ្អែងថ្លោះសរសៃជាប់សរសៃរមូលក្រពើចុករុយសាច់ដុំនិងសរសៃនិងសាច់ដុំលើសឈាមស្លាប់មួយចំហៀងខ្លួនវេកមាត់ស្រលៅភ្នែកអាឡែស៊ីច្រមុះដុសសាច់ច្រមុះឬដូងច្រមុះឬដូងបាតទឹកនោមផ្អែមរលាកថ្លើមខ្លាញ់រុំបេះដូងអស់កម្លាំងលហិតលហៃបាយមិនបានសម្រានមិនលក់ទុនដៃទុនជើងនិងជំងឺដទៃជាច្រើនមុខទៀតព្យាបាលជាមួយ Femex 3មិនបាច់ចាក់មិនបាច់លេបមិនបាច់ផឹកគ្រាន់តែលាបក្រៅស្បែកតាមជីបចរក៏ជាជំងឺដែរមិនត្រឹមតែប៉ុណ្ណោះ Femex 3ក៏នឹងជួយលោកអ្នកមានសម្រស់ក្មេងជាងវ័យព្រមគ្នាផងដែរ Femex 3ជាក្តីសង្ឃឹមសម្រាប់សុភមង្គលរបស់គ្រួសារលោកអ្នកទំនាក់ទំនងលេខ011 72 96 12 098 96 6655 071 22 26 662